ពួកយើងខ្ញុំនេះរស់នៅក្នុងប្រទេសកាណាដានេះលំដាប់ពិភពលោកកម្រិតពិភពលោកយ៉ានៅធ្វើឲ្យបានស្រួលបួលសិនណានៅធ្វើឲ្យបានត្រឹមត្រូវសិនទី1សច្ចធម៌ទី2សច្ចធម៌ទី3សច្ចធម៌មើលយកសច្ចធម៌មកធ្វើជាគោលចំហសិនពួកយើងនៅស្ងៀមចាំស្ដាប់មេបើកស៊ីសងស្ដាងគេក្រាស់យើងពួកយើងនៅធ្វើឲ្យបានស្រួលបួលសិនពួកយើងនៅធ្វើឲ្យបានត្រឹមត្រូវសិនពួកយើងនៅស្ងៀមចាំស្ដាប់មេបើកស៊ីសងស្ដាងគេក្រាស់យើងយ៉ាពួកសិទ្ធិលីឡនដនភីលីឡនដនលីចាំចោលចោលចិញ្ចឹមភីលីទៅតាមតម៉ាយវាសិនទៅឡនដនភីលីឡនដនភីលីចាំចោលចាំចាំឡនដនភីលីចាំចាំទៅតាមតម៉ាយវាសិនទៅនៅធ្វើបានត្រង់ត្រូវឡំដំទលីចាំចោលចោលចាំទលីទៅតាមតម៉ៃអូវវាសិនណាទៅតាមតែពុកម្ដាយវាសិនទៅ quality over quantity over by my over over កបាល់អើយ